ចៅលោកស្រីនៅកញ្ញាជាទីគោរពនិងជាទីមេត្រីប្រសាសន៍ចាស់របស់អភិបាលខេត្តបន្ទាយមានជ័យថាតម្លៃអគ្គិសនីចូលផ្សារមិនអោយលើសពី 1,000 រៀលនៅក្នុង 1 គីឡូវ៉ាត់មន្ត្រីអាជ្ញាធរខេត្តបន្ទាយមានជ័យក៏បានថ្លែងថាចាប់បាត់បញ្ជារាជរដ្ឋាភិបាលត្រូវបានអនុវត្តឲ្យបាននៅក្នុងនេះគឺមានករណីអគិសនីតបភ្ជាប់ចូលផ្សារតម្លៃវាមិនឲ្យលើសពី 1,000 រៀលនៅក្នុង 1 គីឡូឡើយចំណែកឯមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងសាខាពន្ធដារក៏មានថាម្ចាស់ផ្សារណានៅជំពាក់ប្រាក់ភាសីនិងប្រាក់ពន្ធដាររដ្ឋសូមរួនរន់ទៅបង់ទៅតាមការគួរចោះកុំឲ្យចាស់ជំនាញត្រមលែងបានហើយត្រូវចាស់ចាត់ទៅតាមវិធានការទៅតាមផ្លូវច្បាប់នោះកិច្ចប្រជុំនេះគឺបានប្រព្រឹត្តកាលចាប់ពីថ្ងៃទី16ខែសីហាឆ្នាំ2017នៅសាលាខេត្តបន្ទាយមានជ័យនិងបានផ្សព្វផ្សាយសារាចរលេខ18សរោស្ដីពីការប្រកុលនិងការចាក់គ្រប់គ្រងប្រភេទផ្សារនៅទូទាំងប្រទេសរបស់រាជរដ្ឋាភិបាលចុះនៅថ្ងៃទី15ខែសីហាឆ្នាំ2016និងសារាចររបស់រាជរដ្ឋាភិបាលលេខ11សរោស្ដីពីការលុបបង់ថ្លៃចំពោះប្រជាពលរដ្ឋលក់ដូរតាមកញ្ច្រែងល្អីជាដើមចៅលោកបងកំសឹងចៅប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តក៏បានបញ្យល់ពីរបៀបនៃការគ្រប់គ្រងផ្សារនិងសិទ្ធិកាន់កាប់ប្រើប្រាស់អាស្រ័យផលទៅលើតូបរៀនស្តង់និងចៅផ្ទះសិទ្ធិពោលគឺអាជីវករលក់ដូរនៅក្នុងផ្សារមានសិទ្ធិនិងកាតព្វកិច្ចបង់ចំណូលចូលថវិកាខេត្តនិងមានអត្ថប្រយោជន៍នៅក្នុងការបង់ភាសីនិងបង់ថ្លៃជួលតូបនិងរៀនស្តង់និងកន្លែងលក់ដូរដទៃទៀតទៅតាមការកំណត់នៅក្នុងសៀវភៅបន្ទុកព្រមទាំងការបងពន្ធតាមដាននៅក្នុងការកំណត់នៃច្បាប់ពន្ធដារលោកកបាត់បន្តថាផ្សារដែលត្រូវបានបែងចែកជា3ប្រភេទទី1គឺកគឺជាផ្សារដែលមានចាស់សំណង់និងចាស់ហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងផ្សេងផ្សេងទៀតជាអំណាចរបស់រដ្ឋាភិបាលផ្សារទី2ខគឺជាផ្សាររបស់រដ្ឋដែលត្រូវបានដាក់ដេញថ្លៃជាសាធារណៈដើម្បីឲ្យចាស់វិស័យឯកជនប្រមូលភាសីជារៀងរាល់ឆ្នាំពីអាជីវករលក់ដូរតាមផ្សារនឹងតម្រូវឲ្យមានការធ្វើកំណត់នៅកិច្ចសន្យានៅក្នុងសៀវភៅបន្ទុកប្រភេទផ្សារកោគឺជាផ្សាររបស់វិស័យឯកជននិងអភិវឌ្ឍផ្នែកសំណង់និងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងផ្សេងទៀតទៅលើទីតាំងដីរបស់រដ្ឋអាដាមសួតបពរអភិបាលខេត្តក៏បានបញ្ជាក់ឲ្យរាជរដ្ឋាភិបាលមួយចំនួនទៀតគឺម្ចាស់ផ្សារគ្រប់ប្រភេទត្រូវតែបញ្ចុះតម្លៃអគ្គិសនីជូនប្រជាពលរដ្ឋជាចាស់អាជីវករនៅក្នុង1 គីឡូវ៉ាត់ចាស់1ម៉ោងគឺមិនឲ្យលើសពី 1,000 រៀលឡើយ